Nhạc sạch tất tập hiệp bằng có kèm mùi nê bật chí mình thông ở đá cho mùi nâng cá tóc tay giang lọ bà nật. Ở lúc này nếng nâng bây mật đàn đi dùng tạm đàn bộ đồng minh nâng tạm ảnh đánh xung công YouTube chi tìm mẹ trấy nơi bên đi phòng đá nâng chăm sống lời chôn nơi bộ đồng minh mùi đàn đi dây bì bị thi bằng cổ cá mùi đã bàn điệp trong giang lọ bà nật tại mặt đón nơi khăn nông ri thành đi phần đồng bình. ភ្ញាក់ផ្អើលជាខ្លាំងចាគឺពិតជាមិនធម្មតាមែនការពិព្រឹកសមមិញនេះថ្ងៃទី7កុម្ភៈគេសង្កេតឃើញពិធីមង្គលការមួយរោងដែលបានរៀបចំឡើងជាមួយនឹងការរចនាដេកយ៉ាងប្រណិតនិងមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសយ៉ាងច្រើនកកកហើយអ្វីដែលកាន់តែពិសេសទៀតនោះក៏គេឃើញមានលេចនៅវត្តមានរបស់បុគ្គលល្បីៗជាច្រើនបានអញ្ជើញទៅចូលរួមផងដែរជាមួយនឹងការរៀបចំតុបតែងខ្លួនយ៉ាងស្រស់ស្អាតនិងស្រស់សោភ្យា ហើយអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺពិធីមង្គលការមួយនេះគឺមានវត្តមានរបស់ចាស្ដេចតេជោហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងស្ដេចកិត្តិប្រិមនិតបូរនីហ៊ុនសែនអញ្ជើញចូលរួមផងដែរទន្ទឹមនឹងនេះគេក៏ដឹងផងដែរថារោងការដ៏អធិកអធមនេះប្រារព្ធធ្វើនៅគេហដ្ឋានផ្ទាល់ខ្លួនដែលពិតជាធំស្គមស្កៃខ្លាំងណាស់ គេហដ្ឋានមួយក្នុងនេះគឺមានក្បាច់ក្បូររចនាសែនប្រណិតចាប់ប្រៀបដូចទៅនឹងសត្វវិមានយ៉ាងដូច្នោះបន្ទាប់ពីបានឃើញបែបនេះហើយធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនចាប់ពិតជាមានការស្ញោចសរសើរចំពោះពិធីមង្គលការនេះជាពិសេសកូនកំឡោះកូនក្រមុំចាដែលមានវ័យក្មេងមើលទៅគឺពិតជាស្រស់ស្អាតតែម្ដង ជាមួយនឹងការដេកគរៀបចំចាប់ការកូឡាបស្រស់ពណ៌ក្រហមពិតជាប្លែកភ្នែកមែនទែនក្រឡេកមកមើលទិដ្ឋភាពនៅក្នុងការរៀបចំតុបតែងនៅក្នុងផ្ទះអមជាមួយនឹងផ្កាចាពណ៌ក្រហមផ្កាឈូកស្វាយដែលពិតជាស្រស់ស្អាតខ្លាំងណាស់ជាមួយនឹងគេហដ្ឋានដ៏ប្រណិតក្បូរក្បាច់រចនាជាមួយនឹងពណ៌ទឹកមាសដែលធ្វើឲ្យគ្រប់គ្នាឃើញហើយពិតជាមិនសរសើរមិនបាន ជាពិសេសរូបសម្រាប់កូនកំឡោះកូនក្រមុំក៏ពិតជាក្មេងស្រស់ស្អាតមិនធម្មតានោះដែរចាដូច្នេះក៏សូមអញ្ជើញអស់លោកអ្នកតាមដានជាមួយនឹងកម្រងរូបភាពដ៏ត្រជាក់ភ្នែកជាច្រើនសន្លឹកចាពីពិធីមង្គលការដែលបានរៀបចំយ៉ាងប្រណិតចាសូមអញ្ជើញទស្សនាទាំងអស់គ្នាចាហើយរួមនឹងខ្ញុំក៏សូមអរគុណចំពោះការតាមដានរបស់អស់លោកអ្នកសូមកុំភ្លេចជួយ Subscribe និងរង្កឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតចា
Thank you.